បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះជួររបស់ល្អមួយទៀតហើយបាទរុស័យជុំកលាំងបាទនេះជុំបានល្អនេះមិនមែនຂະຫນາດបតោងទេធំបន្តិចបាទຂະຫນາດដាក់តាមខ្លួនច្បាស់ហ៎ដូចស្ទើអត់សូវច្បាស់មកគុំនេះមាន3 4បាទប៉ិនតែគាត់ថាមកម្នាក់ឯងវេទនាបន្តិចនោះលើអូចាំងភ្លឺថ្ងៃអត់ឃើញទេបាទចាំងភ្លឺថ្ងៃខ្លាំងហ៎ហើយនៅខាងក្រោមមាត់ទឹកនោះនៅខាងនោះជុំមួយពីរតូចតូចដែរវាជុំអត់សូវស្អាតតែចឹងលើមកម្នាក់ឯងខ្ជិលសម្រាប់យកតែមួយអង្គនេះចុះបាទមួយអង្គនេះវាត្រួលយកបន្តិចវាទៀតហើយណាមួយវានៅគៀនបើជុំខាងក្រោមនោះនៅក្នុងទឹកហើយនៅក្នុងគុំជ្រៅទៀតតែអញ្ចឹងអ្នកឯងពិបាកយកបាក់ថតបាទហើយមានខ្នាយមានអីហូរហែដែរហ្នឹងហើយស្រឡាញ់ចេះតែដើររត់ទៅបងប្អូនដូចថាចំណងចំណោចិត្តមកឃើញចេះតែរត់ទៅគេលើជួបបោះផ្លែផ្លែល្អអញ្ចឹងទៅហើយឡើងជួបមែនបាទជុំកន្លងហ្នឹងហើយឡើងកំពុងថាត្រុសត្រាយបានវេលហើយអាចយកកើតហើយ